ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចារព័ត៌មានមួយនេះគឺតកតងទៅនឹងគ្រូកីឡាម្នាក់បង្ហាញក្បួនហាត់និងរូបមន្តអាហារដែលធ្វើឲ្យលោកខេមរៈស្រីមុនមានសាច់ដុំធំធំស្អាតដូចជាសពថ្ងៃតារាចម្រៀងលោកខេមរៈស្រីមុនត្រូវបានគេកោតសម្គាល់ឃើញថាគឺមានការប្រែប្រួលរូបរាងប្លែកគួរឲ្យចាប់អារម្មណ៍ពោលគឺមានសាច់ដុំធំធំហាប់ណែនខុសពីពេលមុនរាល់ពេលដែលលោកបានដោះអាវពេលដែលឡើងច្រៀងម្ដងម្ដងជុំវិញនឹងការកើនឡើងនៅសាច់ដុំកង់កង់នេះលោកអិតសធាដែលជាគ្រូបង្ហាត់របស់លោកខេមរៈស្រីមុនផ្ទាល់គឺសូមបញ្យល់ពីអកំបាំងទាំងនោះប្រាប់ដល់មហាជនឲ្យបានជ្រាបលោកអិតសធាដែលត្រូវបានគេស្គាល់ថាគឺជាម្ចាស់ជ័យលាភីលេខ4នៅក្នុងកម្មវិធី Mr United World 2019និងជាគ្រូបង្ហាត់កីឡាល្បីឈ្មោះមួយរូបផងនោះក៏ត្រូវបានលោកខេមរៈស្រីមុនចូលខ្លួនមកសុំលោកធ្វើជាគ្រូនិងបានជួយឲ្យតារាហង្សមាសរូបនេះប្រែប្រួលរូបរាងកាយយ៉ាងខ្លាំងតែម្ដងគ្រូរូបនេះគឺបានបញ្ជាក់ប្រាប់ថាលោកខេមរៈស្រីមុនគឺបានប្រើពេលហាត់ជាមួយលោកត្រឹមតែមួយខែតែប៉ុណ្ណោះគឺធ្វើឲ្យសាច់ដុំមានការកែប្រែស្អាតខ្លាំងគួរជាទីពេញចិត្តតែម្ដងគ្រូបង្ហាត់កីឡាដដែលគឺបានរៀបរាប់ឲ្យដឹងថាដំបូងឡើយលោកខេមរៈស្រីមុនគឺមិនទាន់មានសាច់ដុំស្អាតដូចជាបច្ចុប្បន្ននោះទេក៏ប៉ុន្តែក្រោយពេលដែលចូលមកហាត់នៅក្លឹបហាត់ប្រាណជាមួយលោកត្រឹមរយៈពេល15ថ្ងៃក៏ចាប់ផ្ដើមមានការប្រែប្រួលយ៉ាងលឿនតែម្ដងលោកថានៅក្នុងមួយសប្ដាហ៍គឺលោកខេមរៈស្រីមុនបានចំណាយពេលហាត់យ៉ាងតិចគឺ5ទៅ6ថ្ងៃហើយនៅក្នុងមួយថ្ងៃគឺបានប្រើពេលរយៈពេល2ម៉ោងនិងមានថ្ងៃខ្លះគឺអាចឈានដល់3ម៉ោងប្រសិនបើតារាចម្រៀងរូបនេះមានពេលទំនេរពីការងារសិល្បៈច្រើនលោកអសធាគឺបានថ្លែងឲ្យដឹងបន្ថែមទៀតថាកន្លងមកលោកខេមរៈស្រីមុនគឺចូលហាត់ជាមួយលោកបានមួយខែនិងមានសាច់ដុំកំពុងតែពេញស្អាតប៉ុន្តែលោកក៏ផ្អាកហាត់វិញដោយសារតែជាប់រវល់កាន់ទុក្ខប្អូនស្រីគឺកញ្ញាខេមរៈស្រីពៅដែលបានទទួលមរណភាពកាលពីពេលថ្មីថ្មីលោកថាកាលនោះលោកខេមរៈស្រីមុនគឺអខានមកហាត់មិនក្រោម3ខែឡើយទើបធ្វើឲ្យសាច់ស្រកជាខ្លាំងក៏ប៉ុន្តែមួយខែចុងក្រោយនេះគឺលោកបានមកហាត់ជាប់គួបផ្សំនឹងមានសាច់ដុំពីមុនផងដែលបច្ចុប្បន្នគឺសាច់ដុំរបស់ខេមរៈស្រីមុនគឺស្អាតខ្លាំងជាងពេលមុនទៅទៀតចំពោះគីឡូវិញគឺលោកអសធាបានទម្លាយឲ្យដឹងថាលោកខេមរៈស្រីមុនគឺមានគីឡូចន្លោះពី72ទៅ73គីឡូតែប៉ុណ្ណោះជាទន្ទឹមនឹងការហាត់ប្រាណយ៉ាងទៀងទាត់គ្រូបង្ហាត់រូបនេះបានលើកឡើងថាការញ៉ាំក៏ត្រូវតែញ៉ាំអាហារតាមក្បួនខ្នាតឲ្យបានទៀងទាត់ផងដែរចំពោះតិចនិចនោះគឺថាបើហាត់ចង់បានសាច់ដុំគឺមុននឹងហាត់ត្រូវតែញ៉ាំពងមាន់ឬក៏ពងទា7គ្រាប់ឬក៏សាច់គោហើយក្រោយពីហាត់គឺត្រូវញ៉ាំអាហារដែលមានជាតិខាប់ច្រើននិងអាហារជាច្រើនប្រភេទទៀតជាមួយគ្នានោះគ្រូបង្ហាត់ផ្ទាល់រូបនេះក៏ត្រូវចាចេះមើលរូបរាងកាយកូនសិស្សថាត្រូវកែប្រែសាច់ដុំកន្លែងណាខ្លះដើម្បីឲ្យសាច់ដុំស្អាត
ចាឆ្លងកាត់ការធ្វើជាគ្រូបង្ហាត់កីឡាជាច្រើនឆ្នាំនិងធ្លាប់បង្ហាត់សិស្សជាច្រើនអ្នកលោកអសធាបានវាយតម្លៃថាតារាចម្រៀងលោកខេមរៈស្រីមុនគឺជាសិស្សម្នាក់ដែលឧស្សាហ៍និងមានភាពអំណត់ខ្លាំងដែលធ្វើឲ្យការហាត់របស់លោកគឺទទួលបានសាច់ដុំដូចបំណងដោយប្រើរយៈពេលខ្លីតែប៉ុណ្ណោះចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតាក់ទងទៅនឹងលោកខេមរៈស្រីមុនចាយើងឃើញថាពេលនេះលោកខេមរៈស្រីមុនគឺមានសាច់ដុំធំធំនិងហាប់ណែនគួរឲ្យចាប់អារម្មណ៍តែម្ដងចានៅក្នុងនោះដែរគ្រូបង្ហាត់របស់លោកខេមរៈស្រីមុនផ្ទាល់ចាគឺលោកអសធាបានមកទំលាយពីអកំបាំងដែលធ្វើឲ្យលោកខេមរៈស្រីមុនមានរូបរាងកាយក៏ដូចជាសាច់ដុំធំធំគួរជាទីចាប់អារម្មណ៍បែបនេះគឺដោយសារតែចាលោកមានគ្រូបង្ហាត់ដែលមានជំនាញច្បាស់លាស់ចាដែលចាបានបង្ហាត់លោកតាមក្បួនខ្នាតច្បាស់លាស់ក៏ដូចជាចាប្រាប់ពីរូបមន្តអាហារក៏ត្រូវតែញ៉ាំឲ្យបានទៀងទាត់ផងដែរចាហើយសម្រាប់ព័ត៌មានទី1នេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងអស់គុណកញ្ញាត្រឡប់មកបំពេញការងារវិញក្រោយពីទៅក្រេបទឹកឃ្មុំនៅបរទេសប្រមាណជាង3សប្តាហ៍តារាចម្រៀងស្រីដែលត្រូវជាប្អូនថ្លៃថកែហងមាសគឺអ្នកនាងអស់គុណកញ្ញាបន្ទាប់ពីរៀបអភិភិពាជាមួយនឹងស្វាមីគឺលោកអឹងសុកលីកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2019កន្លងទៅថ្មីៗនេះដោយនៅក្នុងពិធីមង្គលការរបស់កម្ពុជាតារាចម្រៀងស្រីលំដាប់ប្រទេសរូបនេះគឺមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់អ្នកមុខអ្នកការធំៗនិងសិល្បករសិល្បករនីជាពិសេសនោះគឺការផ្ដល់វត្តមានចូលរួមពីថ្នាក់ដឹកនាំប្រទេសថៃទៀតផងយ៉ាងណាមិញក្រោយពីចប់ពិធីមង្គលការបានដោយរលូនហើយនោះនៅនាងអោសគុណកញ្ញាក៏បានបណ្ដាលស្វាមីរបស់ខ្លួនទៅក្រេបទឹកឃ្មុំនៅឯក្រៅប្រទេសអស់ប្រមាណជាង3សប្ដាហ៍មកហើយខណៈដែលពេលនេះគឺនាងនិងស្វាមីបានត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយជាការពិតណាស់ពេលនេះដែរតារាចម្រៀងអោសគុណកញ្ញានិងស្វាមីគឺបានត្រឡប់មកដល់កម្ពុជាវិញហើយក្រោយពីដំណើរកំសាន្តទៅក្រេបទឹកឃ្មុំអស់រយៈពេលប្រមាណជា3សប្តាហ៍នៅបណ្ដាប្រទេសប៉ែកអឺរ៉ុបជាច្រើនការវិលត្រឡប់របស់តារាចម្រៀងគឺនៅនាងអោសគុណកញ្ញាដែលត្រូវជាប្អូនថ្លៃថកែហងមាសគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនរីករាយខណៈដែលទស្សនិកជននិងអ្នកគាំទ្រគឺកំពុងតែទន្ទឹងស្នាដៃថ្មីថ្មីជាបន្តទៀតពីក្រោយពីអ្នកនាងត្រឡប់មកពីក្រេបទឹកឃ្មុំនេះវិញដែលឡាយគេចាំបានថាគ្រាន់តែចារៀបការកាលពីថ្ងៃទី16ខែឧសភាភ្លាមអស់គុណកញ្ញានិងស្វាមីគឺបានបណ្ដាលគ្នាទៅក្រេបទឹកឃ្មុំនៅប្រទេសប៉ែកអឺរ៉ុបជាច្រើនដែលមានដូចជាប្រទេសបារាំងប្រទេសហូឡង់ប្រទេសអាល្លឺម៉ង់ប្រទេសអូទ្រីនិងប្រទេសអ៊ីតាលីចាជាដើមដែលតារាចម្រៀងរូបនេះក៏មិនភ្លេចចែករំលែកនៅវីដេអូនិងរូបភាពស្វីតស្វីតរបស់ខ្លួននិងស្វាមីដល់មហាជនបានទស្សនាផងដែរជាមួយគ្នានេះដែរទស្សនិកជនក៏ដូចជាអ្នកគាំទ្រជាច្រើនក៏បានសរសើរពីភាពអែមល្ហែមរបស់គូស្វាមីភរិយាថ្មីថ្មោងមួយគូនេះហើយក៏បានជូនពរឲ្យអស់គុណកញ្ញាឆាប់មានដំណឹងល្អគឺមានបុត្រាបុត្រីឆាប់ឆាប់នេះផងដែរ
ចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងនៅនាងអោសគុណកញ្ញាយើងឃើញថាបន្ទាប់ពីនាងបានទៅក្រេបទឹកឃុំជាមួយនឹងស្វាមីនៅឯចាប់ប្រទេសប៉ែកអឺរ៉ុបជាច្រើនចារយៈពេលជាង3សប្តាហ៍មកនេះចាប់ពេលនេះគឺនាងអោសគុណកញ្ញាបានវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញហើយចា៎ហើយសម្រាប់ព័ត៌មានទី2នេះក៏បានដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមបង្រាយរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចា៎សម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងស្ងាត់ស្ងាត់លោកឈុនសវណ្ណរាជប្រកាសលាអ្នកគ្រប់គ្រងនៅស្រុកខ្មែរមួយរយៈថ្មីថ្មីនេះតារាចម្រៀងលោកឈុនសវណ្ណរាជបានប្រកាសលាហ្វេនហ្វេនដែលរស់នៅស្រុកខ្មែរមួយរយៈដើម្បីទៅសម្ដែងនៅក្រៅប្រទេសក៏ប៉ុន្តែយ៉ាងណាតារាចម្រៀងរូបនេះមិនបានបញ្ជាក់ថាទៅសម្ដែងរយៈពេលប្រមាណខែនោះទេលោកឈុនសវណ្ណរាជបានចាក់ចេញទៅសម្ដែងនៅប្រទេសកាណាដាកាលពីថ្ងៃទី12យប់មិញនេះហើយនេះគឺមិនមែនជាលើកដំបូងទេដែលលោកឈុនសវណ្ណរាជចេញទៅសម្ដែងនៅក្រៅប្រទេសនោះជាមួយនឹងការចេញទៅលើកនេះគឺមានแฟนๆជាច្រើនបានជូនពរឲ្យលោកឈុនសវណ្ណរាជធ្វើដំណើរដោយសុវត្ថិភាពជាពិសេសគឺជោគជ័យសម្រាប់ការចេញទៅសម្ដែងនៅប្រទេសកាណាដាលើកនេះលោកឈុនសវណ្ណរាជគឺបានត្រៀមនៅបទចម្រៀងពីព្រោះជាច្រើនបទដែលមានទាំងបទញាក់និងបទមនោសញ្ចេតនាដើម្បីបង្ហាញដល់បងប្អូនខ្មែរដែលរស់នៅទីនោះផងដែរជាលោកឈុនសវណ្ណរាជគឺនៅតែជាតារាចម្រៀងដែលមានឈ្មោះបោះសម្លេងនៅក្នុងចាប់ផលិតកម្មរស្មីហងមាហើយក្រៅពីតារាចម្រៀងលោកក៏បានចូលប្រឡូកនៅក្នុងការសម្ដែងរឿងភាគឲ្យទ្រូទូហងមាផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានចាទី3ដែលជាព័ត៌មានបញ្ចប់នេះគឺតកតងទៅនឹងលោកឈុនសវណ្ណរាជចាពេលនេះដែរគឺលោកបានលាแฟนៗរបស់លោកដែលនៅស្រុកខ្មែរមួយរយៈសិនគឺដើម្បីទៅធ្វើការសម្ដែងនៅឯក្រៅប្រទេសចាគឺលោកចាប់បានទៅសម្ដែងនៅប្រទេសកាណាដាហើយចាប៉ុន្តែមិនដឹងថាពេលណាដែលលោកត្រឡប់មកកម្ពុជាវិញនោះទេចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចុច Subscribe មកកាន់ Channel របស់នាងខ្ញុំផងដែរចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា